មកមើលពីការសក់មិនទាន់អ៊ុតដំបូងហ្មងសក់ឲ្យមានសភាពរួញខ្លាំងដែរហើយធ្លាប់មានប្រវត្តិលាងសក់ច្រើនដងដែរកន្លែងខ្ញុំអញ្ចឹងណាសកម្មភាពពេលអ៊ុតអ៊ុតមួយមួយឲ្យឆ្អិនដល់គល់សក់គាត់រួញនឹងដល់គល់ដែរអញ្ចឹងចង់មានភាពសោយខ្លាំងសក់ធ្លាប់ highlight ពណ៌លេងពណ៌ឡើងខ្លាំងតម្លាក់ខ្មៅអីចឹងប្រភេទសក់នេះខ្ញុំឲ្យគាត់អ៊ុតហើយឲ្យគាត់តមទឹកមួយថ្ងៃនេះសកម្មភាពសក់អ៊ុតហើយមិនទាន់ស្ប៉ានេះទៅពេលឡើងឡើងខ្ញុំឲ្យគាត់មកស្ប៉ាសក់អញ្ចឹងគាត់នៅកន្លែងឲ្យគាត់តមកយប់លទ្ធផលបានប៉ុណ្ណឹងបងប្អូនវារឿងឆ្កើតចង់បន្តិចព្រោះចង់ធ្លាប់ highlight ពណ៌ស្អិតខ្លាំងអញ្ចឹងធ្លាប់ highlight សក់ដាច់ដែរខូច។